ដល់ពេលយើងត្រូវគ្រប់គ្រងផលិតផលក្នុងស្រុកម្ដងហើយបងប្អូនអរគ្នាចាំមកហាងម៉ូតូលយលយមានលក់ម៉ូតូស្នាដៃកូនខ្មែរផលិតនៅខ្មែរយើងសុទ្ធ100%ម៉ាកកាលីបសូនិជា025ប្រភេទម៉ូតូកណ្ដាស់ពុនគឺម៉ូតូនេះរូបរាងជះសាហាវហើយមានការធានាជន់ចេញពីក្រុមហ៊ុនច្បាស់លាស់ទៀតបងបងម៉ូតូនេះអត់ថ្លៃទេកុំឃើញរូបរាងគ្នាធំអញ្ចឹងថាគ្នាធ្ងន់អីចឹងបងបងអត់ធ្ងន់ទេបងមើលតែបងប្រុសម្នាក់នេះគាត់លើកម៉ូតូលើកតែដៃមួយក៏លើករួចដែរបងសម្លាញ់ចិត្តអត់ធ្ងន់ទេហើយម៉ូតូនឹងអត់មានរើសស្រីប្រុសឬមួយរើសអីបានជិះបានទេជិះបានគ្រប់ភេទគ្រប់វ័យតែម្ដងក្មេងចៃក៏ជិះបានដែរហើយម៉ូតូនឹងបងស៊ីសាំងតិចខ្លាំងមែនសម្រាប់ធុងសាំងដាក់បាន8ទៅ9លីត្រហើយកុងទ័រខាងមុខគេនឹងអាចភ្ជាប់ជាមួយទូរស័ព្ទដៃបានអាចសាច់ចម្រៀងឬមួយអាចមើលមេបានរាប់ការធានាជន់ចេញពីក្រុមហ៊ុនលើការបាត់បង់រយៈពេល1ឆ្នាំលើគ្រឿងបន្លាស់រយៈពេល2ឆ្នាំសម្រាប់កែបវិញគឺកែបធំខ្លាំងមែនទែនយើងអាចដាក់អីវ៉ាន់អីបានណាបងបងពេលដែលបងបងទិញទៅបងបងអត់ចេះភ្ជាប់ជាមួយទូរស័ព្ទដៃទេគឺខាងខ្ញុំបងរៀនបងភ្ជាប់ជាមួយទូរស័ព្ទដៃសម្រាប់ម៉ូតូហ្នឹងគឺប្រើ Smart Key ទៀតបងបងណាដែលគាត់ចង់បានអាច chat ចូល page ឬមួយតាម Telegram បាន។